Chúng điệp xưa Chị Chị xưa Dạ trên coi Lúc trong thưa chia đầm nam là phật bọc nhưng mấy nọt Chúng sẽ bài chân ná Đại dương xả ca khá nè Bạn nè sợi Nhưng mòn đi Nhưng mà mến chia đầm nam chạy chạy lụi ở ván sải nhiều tê Nhưng cứ chia lực rút ở bỏ thể vụn Nhưng tiếp tới chúc ba là bỏ kỳ hơi Tám bất cứ chẳng sao Chẳng ta bán chỉ thể vụn đi Lón thế là hốt đọc 7 năm Bờ dân chỉ thế lẹ 15 lần Ở kia chụp riêng tư Nôm tay bằng phanh lôi tê Nhưng con tè bắt đo tầm đằng đến chun đỏ nè sợi Tham mấy lộ cụ Cho ngay con nhóm chụp hiền Chụp riêng dạng mấy Nhóm không rồi ngay ghệ cứ đầm mấy con nhóm Hãy ao chụp riêng dạng mấy Ở con nhóm riêng Đọc nặng hô ban ca nghe lõ Hãy cho nè sợi mặt đắng thì Thả con không rái nếp lón thế là hốt 7 năm Ní một bí xả lá mình lõ Têu nhóm ôi ba kế Đô xả lá Lúc cụ đang nghe Xả lá ấy Còn sơ chụp Mà đai riêng ca pra pa mạ tê Bê đã đo ngay bà lón Têu riêng ca Nè sợi Rắp tam nè Bờ dân nhưng mà kho tới nè sợi mình lướt Hai bờ dân thì thêm vô ly xả lá xinh Kho tới nè sợi còn nè sợi mình lướt đôi khía Ní một bí nhóm đồ bố bê Hay còn vốt ná Cứ nơi lơ ba kế nè mới khổ trâu Mình tha ca nghe nơi xả lá rồi con ca nghe lập tẹt thế Chùm này nhóm á Cứ bong tại lôi xả lá thế Cả bất cứ chẳng sao Nhưng đang hạt phò này Thả hạt ấy bán chỉ thịa vốn Chúa bú mà tôi đúng mà thưa ở Nam Sĩ bá tới chụp kru Cả bất ba mạng là bỏ kế đấy cứ bệnh mình sọ Chua kế mà thơ ba Hay Trong miền đang ở tham miền chua này nam mà thơ mạng tiết đó Chết đây Chết đau bên nè sợi này Kế này chua kế này bao giờ nôn nè sợi Mà chụp kru đôi khía Bờ dân chỉ nè sợi nó bẹp nè Triêm tơ Triêm cho con ta mà đô cài prai tơ Thế lục ru Nhóm mình ai cho con pro nhóm cứ bật đăng tê Lục ru chui phong Nhóm đăng khó hay Anh Trấn Ôi thơ dần mày tơ Đó ngay phải lon hay Tự đăng thả con mà đại cho riêng Ta bong đâu chỉ mỗi con rồi bị mất Tự mình đang thả con mà cho xả lá Cho ổn Cốn có đô xả lá bị bê na Mấy cậu bông mình đăng Hai là cú khó tự ổn Mấy cậu ổn mà lược Tiếp thua ở rướng tới chỉ bẹp nắng Ní không đôi tạc nè năng Lưu lục ru nô tha Con rồi bỏ dưỡng Trong ai dưỡng khoai khoai bị bia Tự viên mình tự riêng Hai đảo bà sai À cốn đi Thua thua cái đáy cho mùi viết bà này Tới tại thua thua thật chết cho mùi viết tự bà Ôn Tới tay này dây cho mùi côn Ôi tự điện vinh Xong tô con pro rồi bỏ mạ Mạ không hay Mạ bật chữ xong tô con men Đại kru rồi bỏ con con mau mạ mình bán lơ Đại kru gần nận lúc ban nặng mạ ở chua Tự mạ đang tha con trời ca mạ Tha mấy Kru gần nất Đi dây cho mình ba mẹ Ba chỉ nhạc thằng Pi Mà chụp cho mình được không Có một chấm Có ba mẹ Mình đai nó khơi đọc trong đây mẹ này Ba bỏ đọng bị côn Robot đã rô xí Cộp lịch côn Ta được xa là cú nữa Một bà bà Nam mùi tiết Robot ta phải chăm cho mùi nâng mà ai phòng Ai ba xong tôn à Ê lấy côn trong bàn ấy bà bà mà Trong thời điên mà thay mày này Trong thời điên ấy bà bà mà Tăng vì đau mau Khmien kru nè Cái khoai khoai bị chông chông Pro tập ba mạng bọc chông Con mà nó bố bị chông này Tái hát ấy của kru nè Không scan mà chung ba mạng chông lấy Quất bó chỉ miền chết Trong chơi chung bất mê nè
បងមានឈើមុខលពូថងណែអត់ហើយបងចង់ញ៉ាំអីអត់ចាំបងទៅទិញឲ្យ ឈឺតាមានឈឺថងនេះសកត់ឈឺមកអត់អីបងមិនឃ្លានទេតែបងប្រហែលជាឈឺចិត្តច្រើនជាង លោកគ្រូកុំឈឺចិត្តអីនេះហាសនាឲ្យដល់លោកគ្រូត្រូវតិចតួចហ៎តែលោកគ្រូពីណាគេអ្នកធ្វើបាបលោកគ្រូហើយនេះកុំប្រាប់ថាគ្នាអធិវត្តណាលោកគ្រូចាំខ្ញុំមកទៅសងសឹកឲ្យកូនប្រុសសងសឹក10ឆ្នាំទៀតណាគាត់ហួសពេកដែរលោកគ្រូហើយលោកគ្រូប្រាប់ខ្ញុំមកថាពីណាគេអ្នកធ្វើបាបលោកគ្រូ លោកគ្រូត្រូវតិចតួចលោកគ្រូស្មានថាត្រូវធ្ងន់ក៏ប៉ុន្តែអត់មានណាធ្វើបាបលោកគ្រូទេនៅពេលហ្នឹងលោកគ្រូជិះតាមផ្លូវហើយមានម៉ូតូមួយស្កាក់គឹបក៏ប៉ុន្តែជាចោលតែពេលលោកគ្រូចុះមកទៅលោកគ្រូអត់មានអីឲ្យវាក៏វាយទៅវាយលោកគ្រូដល់ថ្នាក់ហ្នឹងហើយក៏កូនសិស្សអត់មានម្ដាយមកហ៊ានវាយលោកគ្រូដល់ថ្នាក់ហ្នឹងឯងកុំភ័យហើយ មែនអត់លោកគ្រូចុះលោកគ្រូបានខំប្តឹងប៉ូលីសហើយនៅលោកគ្រូត្រូវតែខំប្តឹងប៉ូលីសចាប់ចោលនោះឲ្យបានណា មែនហើយលោកគ្រូត្រូវតែដាក់ពាក្យបណ្ដឹងកុំឲ្យពួកវារួចខ្លួនណា ដាក់ពីបណ្ដឹងលោកគ្រូថាកុំអីល្អជាងណោះបើសិនជាដាក់ពីបណ្ដឹងទៅមិនតែពិបាកដល់លោកគ្រូទេព្រោះពួកចៅហ្នឹងក៏មិនបានប្លន់អីបានដែរលោកគ្រូអត់មានអីឲ្យវាទេលោកគ្រូគិតថាពួកឯងទាំង3នាក់ឆាប់ទៅផ្ទះវិញទៅហើយទៅធ្វើលំហាត់ព្រោះជិតដល់ថ្ងៃប្រឡងហើយបញ្ញាចាំយកលេខថប់ឲ្យលោកគ្រូផងហើយចាំលោកគ្រូផ្ញើលំហាត់ឲ្យពួកឯងធ្វើ បានលោកគ្រូ លោកគ្រូយ៉ាងម៉េចលោកគ្រូគ្រូមិនអីលោកគ្រូខ្ញុំគ្រាន់តែលឺតំណឹងភ្លាមខ្ញុំភ័យនេះលោកគ្រូយ៉ាងម៉េចអីលោកគ្រូ អញថាឈឺដៃ ខ្ញុំវិញក៏អញ្ចឹងដែរណាអូប្រធោហើយហើយនៅប៉ុនអើយយ៉ាងមិនថើឯងណាមើលឲ្យគ្រូមើលហើយធ្វើកន្លែងណាខ្លះហ่ะមើល នេះ អូធ្វើក្បាលហើយដៃហើយចាប់ជើងយ៉ាងមិនដែរ ជើងកម្រើកអត់កើលោកគ្រូ ចុចក្បាល បាប៉ះបន្តិចតួចតែរៀងវែងបន្តិចអរគុណលោកគ្រូហើយអ្នកស្រីដែលបានបារម្ភហើយមកជួយមើល ចា ពិតជាអរគុណខ្លាំងណាស់តែអ្វីដែលខ្ញុំបារម្ភនោះមានបញ្ហាធំបំផុតនោះខ្ញុំត្រូវប៉ុណ្្នឹងគឺវាអត់ធំដុំសម្រាប់ខ្ញុំវាតិចតួចមែនតែអ្វីដែលធំបំផុតសម្រាប់ខ្ញុំនោះគឺខ្ញុំបានទៅបរៀនកូនសិស្សនេះ បងឈើប៉ុណ្ណឹងហើយនៅគិតពីកូនសិស្សនៅសាលាទៀតនៅសាលាមិនមានគ្រូគណិតតែមួយថ្ងៃមួយណា មិនឲ្យបារម្ភយ៉ាងម៉េចព្រោះជិតដល់ថ្ងៃប្រឡងហើយណាមួយខ្ញុំហាត់ទាំងអស់លោកគ្រូមិនតំបរៀនអស់ប៉ុណ្ណឹងហើយចំណែកលោកគ្រូផ្សេងមកគេក៏ជាប់បរៀនកូនសិស្សគេផ្សេងដែរហើយចុះពួកឯងទាំង3នាក់យ៉ាងម៉េចហើយ ពួកខ្ញុំមិនអីទេលោកគ្រូត្រូវតែមើលថែសុខភាពខ្លួនឯងហើយលំហាត់តាមប្រមាណចាំពួកខ្ញុំអ្នកធ្វើខ្លួនឯង មែនហើយលោកគ្រូបើសិនជាពួកខ្ញុំធ្វើអត់ចេញមួយអត់យល់ណាពួកខ្ញុំនឹងមកសួរលោកគ្រូហើយបាទតែទោះជាយ៉ាងណាលោកគ្រូនឹងនិយាយបានចាំពេលណាដែលខ្ញុំធ្វើអត់ចេញចាំខ្ញុំខលមកសួរលោកគ្រូ ល្អដែរពួកហ្នឹងវាយចំលោកគ្រូចំមាត់ដល់និយាយបានណាលោកគ្រូលឺអញ្ចឹងសប្បាយចិត្តតែពួកឯងបែបនេះគិតគូរដល់លោកគ្រូខ្លាំងគឺ ហេងវិញចឹង ហែងខ្លាំងមែនតើហើយ គ្រូដល់រៀនទេមួយ ញ
លឿតែគាត់កំពុងសម្រាប់នៅទីផ្លែហើយលឿតែគាត់ទៅចោលប្លន់ហើយឥឡូវបាក់ដៃហាត់ដៃក្បាលទៀត ធំអីយើលំហាត់ក៏តបានត្រៀមហើយមេរៀនក៏តបានមើលទៀត ក្រៃហើយតែចង់ឲ្យលោកគ្រូឈឺអីឥឡូវគាត់ឈឺហើយតើ ពីមុនណាអាចតែនិយាយទៅដោយសារតែអត់ដល់ថ្ងៃប្រឡងតែពេលឥឡូវជិតដល់ថ្ងៃប្រឡងអីហើយលំហាត់ក៏តបានត្រៀមទៀតហើយត្រូវស៊ូសំណួរគ្រូច្រើនទៀត មែនវិញពេលហ្នឹងពេលស្គួតមែនឥឡូវចាប់ដល់ថ្ងៃប្រឡងទៀតរៀនជាមួយលោកគ្រូរៀនចង់ចេះផងចុះតែម្ដងរៀនខ្លួនឯងទៀតខ្ញុំមើលទេ ទាំងអស់គ្នាថ្ងៃនេះលោកគ្រូកណិតអត់បានមកបរៀនទេដោយសារតែគាត់មានរបួសធ្ងន់សម្រាប់នៅមន្ទីរពេទ្យ អ្នកគ្រូហេតុអីបានជាលោកគ្រូមានរបួស ក៏ដោយសារតែមានចោលមកក្រុមប្លន់គាត់មានរបួសធ្ងន់ដើរមិនរួចតែមិនអាចមកបរៀនបានតែលោកគ្រូផ្ដាំថាឲ្យបងប្អូនទាំងអស់គ្នារៀនធ្វើលំហាត់ដោយខ្លួនឯងបើមានកន្លែងណាអត់យល់អាចខលទៅសួរគាត់បាន ធ្វើវត្តឯងណាប្រហែលជាសប្បាយចិត្តហីថ្ងៃហ្នឹងអត់អវត្តមានតែបែរជាអវត្តមានគ្រូកណិតវិញបានដោយបំណងរបស់ខ្លួនឯងឯតាមិនធ្វើបងអញ្ចឹង ខ្ញុំនេះកូនតែបាក់ដៃណាក៏មិនទៅធ្វើលំហាត់បានទៀតតែនេះបាក់ដៃទៅធ្វើអកើតហើយ30មកហើយគិតទៅគិតដល់កូនសិស្សទាំងអស់គ្នានៅពេលដែលខ្ញុំប្រហែលទៅមករៀនអញ្ចឹងទៅប្រហែលជាពួកគេនោះរីករាយខ្លាំងហើយបើទៅ នេះកូនសិស្សរបស់ខ្ញុំនៅពេលដែលខ្ញុំមិនបានទៅបង្រៀនបែបនេះសម័យមើលទៅប្រហែលជាពួកគេនឹងលួចកឈីងកឈុងពេញអាថ្នាក់ហើយមើលទៅចុងកុំណាកុំអើយអត់មានមនុស្សទៅទេអើយតែបាត់ជើងតូចបែបនេះឈឺខ្លាំងអញ្ចឹងងើបទៅបាត់ជើងយ៉ាប់អីទៅលោកអើយមនុស្សមានណានៅអត់đâuអូយសឹងតែឈឹងនេះអូយអូយជីវិតឲ្យខ្ញុំហើយបិទជីវិតតានីខ្លាំងលំបាកយ៉ាងនេះសូម្បីតែងើបបាត់ជើងតូចក៏មិនបានដែរនេះឬឈឺនោមចង់ងាប់អីអើយដល់ពេលអញ្ចឹងទៅចង់តែងាប់អីនេះហើយ អត់ទេយើងនិយាយលេងទេខ្ញុំមិនតន់ចង់ងាប់ទេនេះឯងមកសម្រាប់យើងបាត់មាត់មែនទេក្នុងរឿងកូនគិតកោតែសម្រាប់អ្នកជំងឺបាត់បែបនេះបន្ទាប់ពីវាឲ្យរត់ធ្ងន់រួចគុំសម្រាប់យើងអីយើងមិនបានប្រាប់អ្នកណាថាឯងវាយើងទេ ម៉ែណៃលោកគ្រូកណិតគាត់របួសធ្ងន់អញ្ចឹងឲ្យគាត់សម្រាប់ខ្លះទៅគាត់មកបរៀនរាល់ថ្ងៃហ្នឹងក៏ហត់នឿយណាស់ដែរគាត់មិនមែនឈួតនឹងការបរៀនទេ
ទាំងអស់គ្នាដឹងអត់លោកគ្រូកណិតខំមកបរៀនរាល់ថ្ងៃគឺដើម្បីអីគឺចង់ឲ្យទាំងអស់គ្នាចេះហើយគាត់ខ្លាចបរៀនមិនអស់មេរៀនដែលត្រូវចេញប្រឡងឥឡូវឃើញអត់គាត់អត់បានមកបរៀនឃើញសល់មេរៀនអត់នឹងគាត់មកបរៀនអត់ដែរឈប់ផងចោះតម្រុំតែគាត់អាសាឈប់ទាំងអស់គ្នារៀនបានអីគេខ្លះម្នាក់ចេះតែចង់ឈប់ធន់គ្រូណាស់មែននេះឥឡូវបានដូចបំណងហីមិនដែរសប្បាយចិត្តអត់បងប្អូនទាំងអស់គ្នាមើលអត់ឃើញការលះបង់របស់គ្រូទេតើមានគ្រូប្រមាណអ្នកដែលតស៊ូដូចជាគាត់ឥឡូវទាំងអស់គ្នាដឹងហើយមែនទេថាហេតុអីបានជាលោកគ្រូកណិតគាត់មិនអាចអវត្តមានគាត់ខំមកបរៀនទាំងអស់គ្នារាល់ថ្ងៃទាំងអស់គ្នានៅស្រែកថាមិនយល់ពិបាកចោះតម្រុំតែគាត់រៀនអាសាឈប់ទៀតទាំងអស់គ្នានឹងចាប់មេរៀនបានដែរហើយមួយទៀតរឿងកត់មេរៀនទាំងអស់គ្នាកត់មេរៀនរាល់ថ្ងៃម៉េះនៅតែមិនយល់ចោះតម្រុំតែអត់កត់មេរៀនឲ្យចេះឲ្យចាំតាមរបៀបណានេះគឺជាមូលហេតុដែលលោកគ្រូអ្នកគ្រូឲ្យសិស្សទាំងអស់គ្នាកត់មេរៀនជាចាំបាច់គ្រូធ្វើទាំងអស់ហ្នឹងគឺដើម្បីសិស្សទាំងអស់គ្នាហ្នឹងគឺដើម្បីឲ្យទាំងអស់គ្នាចេះប្រឡងជាប់មានអនាគតល្អគឺគាត់ធ្វើដើម្បីអីដើម្បីខ្លួនគាត់ហ៎ហើយសួរថាគាត់ដែរចង់បានអីពីបងប្អូនទាំងអស់គ្នាពួកខ្ញុំដឹងខុសហើយអ្នកគ្រូថ្ងៃក្រោយពួកខ្ញុំឈប់ខ្ជិលចឹងទៀតហើយពួកខ្ញុំឈប់ខ្ជិលទៀតហើយអ្នកគ្រូហើយពួកខ្ញុំសូមបន់ស្រន់លោកគ្រូឆាប់ជាមកបង្រៀនពួកយើងវិញពួកយើងរងចាំលោកគ្រូនៅសល់តែ3ថ្ងៃទៀតទេពួកយើងដល់ពេលប្រឡងហើយគ្រូកណិតមិនទុកបងប្អូនចោលទេក៏ត្រឡប់មកវិញហើយលោកគ្រូទុកឲ្យខ្ញុំជាអ្នករួចមានលោកគ្រូអូនេះសិស្សនិងគ្រូគេស្រឡាញ់គ្នាណាស់តើនេះសិស្សអស់នេះតើតាគ្រូជារតែអញ្ចឹងទើបដឹងគុណគ្រូហ៎ណែឯងរឿងគ្រូឯងទៅគ្រូតទៅវិញហ៎បាទអរគុណលោកគ្រូឲ្យខ្ញុំសុំទោសផងណាលោកគ្រូនេះឲ្យកាត់អីគឺខ្ញុំយកខុសទៅលើលោកគ្រូតាមពិតលោកគ្រូខំយកចិត្តទុកដាក់ចំពោះខ្ញុំខ្លាំងលោកគ្រូសុខចិត្តទៅនិយាយជាមួយនឹងឪពុកម្ដាយរបស់ខ្ញុំដើម្បីឲ្យគាត់មកជួបខ្ញុំទាំងតែដឹងថាគ្មានគ្រូណាទាំងអស់ដែលអាចទៅនិយាយជាមួយឪពុកម្ដាយរបស់ខ្ញុំបានតែមានតែគ្រូម្នាក់គត់ដែលអាចទៅនិយាយជាមួយពួកគាត់បានគ្មាននរណាគេខ្វល់ពីខ្ញុំទេព្រោះតែឪពុកម្ដាយរបស់ខ្ញុំមិនដែលខ្វល់ពីខ្ញុំតែលោកគ្រូខំប្រឹងជំនះគ្រប់បែបយ៉ាងដើម្បីទៅនិយាយជាមួយនឹងពួកគាត់រហូតដល់តែបានសម្រេចលោកគ្រូដឹងអត់នៅពេលដែលលោកគ្រូឲ្យខ្ញុំតែហៅឪពុកម្ដាយរបស់ខ្ញុំដើម្បីមកជួបលោកគ្រូខ្ញុំតែងតែប្រាប់គាត់តែពួកគាត់មិនដែលចាប់អារម្មណ៍ជាមួយនឹងខ្ញុំទេក៏មិនដែលសំបីតែខ្វល់ជាមួយនឹងខ្ញុំបានជាខ្ញុំទៅជួគេដើម្បីមកធ្វើជាឪពុកម្ដាយខ្ញុំខឹងខ្ញុំតូចចិត្តនឹងខ្លួនឯងបានជាខ្ញុំខំប្រឹងដើរលេងធ្វើគ្រប់បែបយ៉ាងកិច្ចសាលាហើយធ្វើបែបនេះដាក់លោកគ្រូ
តែចុងក្រោយវាគ្មានបានប្រយោជន៍ទេបានតែលងខ្លួនជ្រើទៅខ្ញុំក៏មិនចង់ខ្លាចទៅជាសិស្សបែបនេះដែរលោកគ្រូតែលោកគ្រូបានជួយដោះស្រាយខ្ញុំហើយខ្ញុំពិតជាអរគុណលោកគ្រូមែនហើយក៏សូមទោសដែរដែលខ្ញុំធ្វើបែបនេះដែរលោកគ្រូខ្ញុំសូមទោសផងណាលោកគ្រូ អូខេអត់អីនិយាយចាប់ណា បាទលោកគ្រូ ចាប់ហើយចឹងហើយនៅលោកជង្គង់ដល់ណាទៀតងើបមកគ្រាលោកគ្រូចូលបន្ទប់ទឹកតិចលោកគ្រូហៀជាបាត់ជើងតូចចង់បែកផ្លែកបាទលោកគ្រូបាទលោកគ្រូចឹងលោកគ្រូណែលោកគ្រូជប់ខាងខ្ញុំហើយមែនទេលោកគ្រូលេងខឹងអត់ដែរចេះដឹងកំហុសចឹងទៅឥឡូវមិនបាច់សួររឿងហ្នឹងទេបាទលោកគ្រូបាទជួយដោះតលោកគ្រូសិនបាទបែកទឹកនេះបាទទុកដល់បន្តិចទៀតបែកដល់មួយលោកគ្រូណែចេះជួយកាន់កុំព្យូទ័រមួយលោកគ្រូនោះដាក់លើតុដាក់លើតុនោះមកប៉ាម៉ាក់របស់ឯងមកជួបគ្រូវិន័យហើយឯងនឹងមានឈ្មោះប្រឡងដល់ដែរបានប្រឡងមិនប្រកាសថាឯងប្រឡងជាប់ទេណាវុតព្រោះឯងទៅតែរៀនថ្ងៃនេះតែយ៉ាងណាឯងកុំអស់សង្ឃឹមឲ្យសោះប៉ាម៉ាក់ឯងជប់បោះបង់ឯងចោលហើយខ្ញុំអរគុណអ្នកគ្រូអរគុណលោកគ្រូមិនអីទេដឹងខ្លួនខុសចេះកែខ្លួនគឺល្អហើយមែនហើយដឹងខ្លួនឯងមានកំហុសចេះកែខ្លួនគឺលោកគ្រូសប្បាយចិត្តហើយទោះបីជាលោកគ្រូឈឺខ្លួនហូរឈាមក៏មិនអត់ប្រយោជន៍ដែរខ្ញុំសូមទោសផងណាលោកគ្រូមិនអីទេខំប្រឹងរៀនចិត្តដល់ថ្ងៃប្រឡងមែនតើបាទលោកគ្រូឆ្ងល់លំហាត់នេះដល់ហើយតែអត់មានអ្នកសួរមិនក៏វាទៅជាបែបនេះចង់សួរគ្រូណានេះតែបើសួរគ្រូច្បាស់ជាធ្វើចេញអាពេលរៀនណាអត់ឆ្ងល់ទេតែអាពេលប្រឡងឆ្ងល់រហូតអាមួយនេះយើងចេះជាងគេវិញយើងធ្វើអានោះមុនសិនវិញហើយបន្ទាប់មកចង់ធ្វើអាណាដែលបន្ទុកច្រើនជាងគេសំណាងហើយអាចាំក្នុងមុននេះអើយអត់ចេះទេអាមកកណិតពេលនេះមានតែចាក់ឆាយអោខ្មោចដូនតាជួយនាំដៃកូនចៅនេះឲ្យគូត្រូវចាំកន្លែងផងសាធុសាធុកូនសិស្សតែប៉ុណ្ណឹងដល់ពេលប្រឡងទៅឈឹមពេលគ្រូបញ្យល់អត់មានឆ្ងល់ទេជាពិសេសម៉ោងកណិតតាមពិតអត់ឆ្ងល់មិនមែនមានន័យថាយល់ទេមកពីចេះមិនដល់ឆ្ងល់មិនកើតហើយដល់ពេលប្រឡងឆ្ងល់មហាសែនឆ្ងល់ខ
ខ្ញុំជាប់ហើយ យើងក៏ជាប់ដែរ ឯងបាននិទេសអីហ៎ យើងបាននិទេសបេហ្នឹងរៀងអន់ចិត្តដែរហ្នឹងព្រោះយើងចង់បាននិទេសអា អូយមិនដឹងជាស្អីទេបានបេហើយនៅមិនពេញចិត្តទៀតយើងបានតដេផងចំណែកអបញ្ញាវិញសួរសួរបានផងក៏មិនដឹងពូកែប្រពន្ធរានីឯងហើយនៅយកអីមិនបានផងចោះទៅរកអបញ្ញាទៀតអើយមើលទៅបញ្ញាជាប់អត់ ជាប់ បាននិទេសអីហ៎បញ្ញាឯងកំតូចចិត្តច្រើនពេកអីណាឯងមើលរានីបកែសឹងអីនៅបានត្រឹមតែបេបានជាប់មួយយកទៅកុំពិបាកចិត្តអីណាសប្បាយចិត្តទៅ បញ្ញាកុំតូចចិត្តអីណាខ្ញុំឃើញបញ្ញាខំប្រឹងអីអញ្ចឹងបានប៉ុណ្ណាយកប៉ុណ្ណឹងហើយទោះជាបញ្ញាបាននិទេសល្អក៏យើងនៅតែជួយចិត្តឯងដែរ អរេរ៉ានីយើងមិនគួរណាបានលទ្ធផលអញ្ចឹងទេ បានជាប់ប៉ុណ្ណឹងគឺវាល្អហើយឯងចង់បានប៉ុណ្ណាទៀតហ៎ អរេវាមិនសមទេវាមិនសមណាយើងបានអាយយើងបានទូលើរ៉ានីឯងគិតមើលសមអត់ ស្អីគេ យើងបាននិទេសអាយើងបានអាមែនណា អូយខ្ញុំវិញសប្បាយចិត្តណាពេលបំផុតណាឯងរៀនឈ្នះយើងហើយបញ្ញាពិតជាអស្ចារ្យយើងអាចឆ្លៃឯងបានហើយបញ្ញា យើងចប់ហើយទីបំផុតខ្ញុំអាចឆ្លៃរ៉ានីបានហើយខ្ញុំនឹងសុំយើងធ្វើសង្សាររបស់ខ្ញុំចុះជីវិតមាននឹងជីវិតខ្ញុំជាប់ហើយយើងជាប់ហើយយេយើងជាប់ហើយយើងអរគុណពួកឯងយើងជាប់ហើយនឹកស្មានថាថ្ងៃនេះខ្ញុំបានកាន់ដៃមកខ្លាំងសោះមិនស្មានថាធីវត្តប្រឡងជាប់សោះមិនដឹងថាគេទៅស្អីគេខ្លះទេបានជាប់ហ្នឹង តែគេប្រឡងជាប់ពីធ្លាក់គេធ្លាក់មកជាកណិតជាតែទោះជាយ៉ាងណាក៏រសារបញ្ញាដែរដែលគេបានដូចបំណងព្រោះបញ្ញាចុងក្រោយនេះគឺគេប្រឹងខ្លាំងណាស់ តានេះក៏ប្រឹងសម្បើមណាស់ដែរជាពិសេសម៉ោងកណិត មែនហើយគ្មានស្អីមានក្តីសុខជាងនឹងទេមែនទេអ្នកគ្រូសម្រាប់ចិត្តបង មែនហើយលោកគ្រូសម្លាញ់ចិត្តអូន នេះហើយជាក្តីសុខរបស់គ្រូចង់អរគុណសិស្សទាំងអស់គ្នាប្រឡងជាប់គ្រូមិនចង់បានអ្វីលើសនេះទេគ្រូជេរគ្រូបដៅព្រោះតែចង់បានលទ្ធផលល្អគ្រូមិនខ្វល់ទោះបីស្អប់ព្រោះគ្រូចង់ឲ្យសិស្សខ្លាចជាមនុស្សដែលមានប្រយោជន៍ចំពោះសង្គមជាតិទំពាំងស្នងឫស្សីយើងត្រូវរួមគ្នាថែទាំទំពាំងឲ្យបានល្អទើបមានឫស្សីដ៏រឹងមាំ